Alhamdulillahi Rabbil Alamin Wassalatu wassalamu ala asrafil anbiya wa mursalin Nabiina Muhammad wa ala alihi wa sahbihi ajma'in Amma ba' Wassalamualaikum warahmatullahi wabarakatuh. Qala Allah subhanahu wa ta'ala fi kitabil karim A'udhu billahi minas syaitanir rajim Wa laqad khalaqnal insana wa na'lamu ma tuwaswisu bihi nafsuh wa nahnu aqrabu ilayhi min hablil warid idh yatalaqqal mutalaqqiyani 'anil yamini wa 'anil shimali qa'id ma yalfidhu min qawlin illa ladayhi raqibun 'atid wa ja'at sakratul mauti bil haqq dhalika ma kunta minhu tahid. Cinta kamti tafsir Quran kani insyaallah dal ayati 16 ni surah Qaf. Allah SWT mengucap rata walaqad khalaqnal insana wa na'lamu ma tuwaswisu bihi nafsu. Mani tha pat prakat jeung ban mokat manuh lok hai jeung deng pi awai dal nei knong khluon robos puok ke kompong tae ket wa nahnu aqrabu ilaihi min hablil warid hai jeung nei chet khluon robos puok ke chieng sosai chiem dal to phchop pi bompong ko robos puok ke teu kan bae dong mean tha sosai chiem bompong ko dal phchop chieng mo pi bae dong ampi khluon robos puok ke chen neu trong kalanya Allah swala prab tha wa laqad khalaqnal insan pet prakat jeung bat prakat manuh mean samnu muoy jeung kua sua tha hai dawai ban chi jeung yok Allah swala thoe chi preah chamna ni jeung khoeng tha doy sa Allah swala chi nak prakat jeung lakkhan ti 1 pru tha preah keu chi nak dal bat prakat awai awai tang ah hai doy sa Allah swala ban prakat jeung teub jeung yok Allah swala thoe chi preah doy sa Allah swala chi nak pdo rezeki da jeung doy sa Allah subhanahu wa taala keu chi nak prakat meik ning dai ning awai awai tang ah teub jeung yok Allah swala thoe chi preah robas jeung hai Allah swala keu chi preah pat prakat ba jeung khoeng tha ta sak sam ru te prasan ba Allah swala chi nak dal prakat awai awai tang ah ning hai jeung bae chi yok awai phseing vi Allah swala thoe chi preah chi mechah ceng kol ka nei knong sasana Islam robas jeung preah keu chi nak dal prakat awai awai tang ah ceng ban samnuo ប្រសិនបើមានគេសួរថាតើនរណាជាអ្នកបង្កើតព្រះនរណាជាអ្នកបង្កើតអល់ឡោះយើងឃើញថាតើសំណួរនេះត្រឹមត្រូវឬអត់សំណួរនេះបើសួរជាពួកមនុស្សត្រូវនរណាជាអ្នកបង្កើតនរឯងព្រោះមនុស្សជាមក្លោកជាភវៈដែលអល់ឡោះស្រឡាញ់បង្កើតចុះបើសួរជាពួកព្រះដែលបង្កើតដែលគ្មានអ្នកបង្កើតត្រង់សួរថាស័ក្តិសមឬអត់បើព្រះមានគេបង្កើតដែរមិនមែនជាព្រះទេនៅក្នុងជំនឿសាស្ត្រឥស្លាមរបស់យើងព្រោះថាមានអ្នកខ្លាំងជាងព្រះមានអ្នកមានអំណាចជាងព្រះរឿងអីបើព្រះមានបកើដែរចាប់ព្រះគឺជាមនុស្សដូចយើងជាអ្នកសាមញ្ញដូចយើងប៉ុន្តែព្រះរបស់យើងជាអ្នកអ៊ីស្លាមគឺជាអ្នកដែលគ្មាននរណាបកើត្រង់ទេត្រង់គឺជាអ្នកដែលមុនដំបូងគេបង្អស់ចាំនៅក្នុងសូរ៉ាអ៊ីខ្លាសអល់ឡោះបញ្ជាក់ប្រាប់ថាម៉េចលឹមយ៉ាលីតវ៉ាលឹមយូលាត់អល់ឡោះសូរ៉ាអត់បសូតបុតទេអត់កើតកូនទេវ៉ាលឹមយូលាត់ហើយក៏គ្មាននរណាបកើតអល់ឡោះសូឡាដែរមានន័យថាគ្មាននរណាបកើតអល់ឡោះសូឡាមកដែរមានន័យថាអល់ឡោះសូឡាគឺជាម្ចាស់ដែលពេញលេញដែលជាអ្នកមុនដំបូងគេបង្អស់មុនពេលមានពេលវេលាមុនពេលមានទីកន្លែងមានន័យថាអល់ឡោះសូឡាបកើតមេឃដីបកើតយើងដឹងពេលវេលាតាមរយៈអីតាមរយៈព្រះអាទិត្យព្រះច័ន្ទហើយមក្លោកទាំងពីរអល់ឡោះសូឡាជាអ្នកបកើតអញ្ចឹងអល់ឡោះសូឡាគឺជាអ្នកដែលមានវត្តមានមុនមក្លោកទាំងអស់ហ្នឹងចាំបាននៅក្នុងអដេតមួយរស្លាប់បានជាប្រាប់ថាជួការសេតានវាមកអស់ទាញយើងនៅក្នុងគូក្បាលវាមកពង្រក់យើងនៅក្នុងគូក្បាលវាបដោះគំនិតយើងឲ្យគិតថាតើនរណាជាអ្នកបង្កើតរបស់នេះនរណាជាអ្នកបង្កើតរបស់នោះហើយដល់ដំណាក់កាលចុងក្រោយវានឹងសួរយើងឲ្យយើងមានការងឿងឆ្ងល់ថានរណាជាអ្នកបង្កើតអល់ឡោះស្វាហនុតាឡាចឹងនប៊ីប្រាប់ថាកាលណាដល់ចំណុចហ្នឹងគឺត្រូវបញ្ចប់ការគិតរបស់យើងព្រោះសេតានកំពុងតែអស់ទាញយើងឲ្យធ្លាក់ទៅក្នុងបកាសេរិចចឹងត្រូវបញ្ចប់ការគិតហើយសុំឌូអាពីអល់ឡោះសូឡាឲ្យវិជាពីសេតាន
ឬយើងដឹងថាគោលការណ៍របស់យើងនៅក្នុងសាសនាអ៊ីស្លាមព្រះគឺជាអ្នកបង្កើតអ្វីៗទាំងអស់គ្មានណាណាបង្កើតព្រះទេប្រសិនបើអាឡោះសុលាត្រូវគេបង្កើតដែរខ្លាញ់នេះគឺអាឡោះមិនមែនជាព្រះទេប្រសិនបើមានលក្ខណៈនឹងប៉ុន្តែអាឡោះសុលាគឺជាព្រះដែលមានវត្តមានមុនគេបង្អស់គ្មានណាណាបង្កើតត្រង់នោះទេអញ្ចឹង ដោយសារតែអំណាចខ្លាំងក្លាអំណាចពេញលេញរបស់អាឡោះស៊ុបហានាតាឡាទើបយើងទទួលស្គាល់ថាអាឡោះសុលាគឺជាព្រះរបស់យើងយ៉ាងពិតប្រាកដយ៉ាងពិតប្រាកដអញ្ចឹងអាឡោះបានសួរនៅក្នុងកូរ៉ានថាអឹមខូលីកូមិនហ្គៃរីស័យអ៊ីនអឹមហ៊ូមុលខាលីកូនអឹមខាឡាកុសសមាវាតិវលអរដ៍បលឡាយូកីនូនអាឡោះប្រាប់ថា អមខូលីកូមិនហ្គៃរីស័យអាឡោះប្រាប់ថាតើពួកគេកើតមកដោយឯងឯងឬយ៉ាងម៉េចអាឡោះសួរយើងទាំងអស់គ្នាសួរថាតើកើតឡើងដោយឯងឯងឬយ៉ាងម៉េចសួរថាតើយើងមានឃើញមកខ្លោកអីដែលកើតឡើងដោយឯងឯងឬអត់អត់មានទេនៅក្នុងទុនយើហើយអាឡោះសួរសំណួរទី2ថាអមហ៊ូមុលខាលីកូនឬក៏ពួកគេជាអ្នកបង្កើតខ្លួនឯងតើយើងបង្កើតខ្លួនឯងយើងឲ្យមានវត្តមាននៅក្នុងលោកនេះឬយ៉ាងម៉េច ប្រសិនបើយើងបង្កើតខ្លួនឯងបានយើងមិនបង្កើតនៅក្នុងរូបរាងអញ្ចឹងទេមែនទេបង្កើតជាបង្កើតនៅក្នុងរូបរាងដែលល្អបំផុតលក្ខណៈសម្បត្តិដ៏ល្អបំផុតអញ្ចឹងយើងក៏មិនមែនជាអ្នកដែលបង្កើតខ្លួនឯងដែរអញ្ចឹងអាឡោះសុលាសួរសំណួរយើងទី3ថាអមខាឡាកុសសមាវាតិវលអរអញ្ចឹងត្រូវពិនិត្យមើលមកខ្លោកជាមួយអ្នកឯងមេឃនឹងដីតើពួកគេជាអ្នកបង្កើតមេឃនឹងដីឬមិនអាឡោះសុលាឲ្យយើងមើលមកខ្លោកដល់ធំទាំងអស់ហ្នឹ
ណាមើលយើងមិនមែនកើតឡើងដោយឯងយើងក៏មិនមែនបង្កើតខ្លួនឯងហើយយើងក៏មិនមែនជាអ្នកដែលបង្កើតមកលោកជាវិញយើងដែរគឺអល់ឡោះស៊ុបហានហូតាឡាអល់ឡោះស៊ុបហានជាអ្នកបង្កើតអញ្ចឹងឲ្យយើងទទួលស្គាល់ពីការពិតអ៊ីម៉ានចំពោះការពិតទាំងអស់ហ្នឹងហើយត្រូវជឿជាក់ជាមួយអល់ឡោះស៊ុបហានថាជាព្រះរបស់យើងពិតប្រាកដព្រោះអល់ឡោះស៊ុបហានគឺជាអ្នកមានសិទ្ធិនិងមានអំណាចនឹងមានឥទ្ធិពលនឹងអល់ឡោះប្រាប់យើងអំពីអំណាចដ៏ខ្លាំងក្លារបស់អល់ឡោះស៊ុបហានការដឹងដែលពេញលេញរបស់អល់ឡោះស៊ុបហានថាវណាអឡាមូម៉ាទវស្វីសូប៊ីហ៊ីណាហ្វស៊ូអល់ឡោះស៊ុបហានដឹងពីអ្វីដែលយើងគិតនៅក្នុងខ្លួនរបស់យើងតែយើងឃើញថាតើអតិពលរបស់អល់ឡោះស៊ុបហានចំណេះដឹងរបស់អល់ឡោះស៊ុបហានពេញលេញយ៉ាងដូចម្ដេចដែលដឹងសំបីតែអ្វីដែលយើងគិតនៅក្នុងខ្លួនកុំតន់មិនតន់និយាយចេញផងអល់ឡោះស៊ុបហានដឹងគឺថាមនុស្សអាចដឹងពេលដែលយើងនិយាយចេញប៉ុន្តែការដឹងពីអ្វីដែលមាននៅក្នុងខ្លួនយើងគឺជាការដឹងដែលមានលក្ខណៈពេញលេញសំបីតែអ្វីដែលយើងគិតអញ្ចឹងសួរថាតើអ្នកដែលមានអំណាចដល់ឋានៈនឹងអ្នកដែលមានចំណេះដឹងកម្រិតនឹងស័ក្តិសមឬអត់ដែលធ្វើជាព្រះរបស់យើងហើយការដឹងមិនមែនដឹងអំពីមនុស្សម្នាក់ផ្លេចអំពីមនុស្សម្នាក់ទៀតអត់ទេមិនមែនដឹងពីការគិតរបស់បុគ្គលម្នាក់ហើយអត់ដឹងពីការគិតរបស់បុគ្គលម្នាក់ទៀតអត់ទេមនុស្សទាំងអស់នៅក្នុងទុនយាគិតអ្វីក្នុងពេលតែមួយនឹងគឺអល់ឡោះស៊ុបហានដឹងទាំងអស់សួរថាតើមានមក្លោកណាដែលមានសមត្ថភាពអញ្ចឹងអញ្ចឹងនេះជាសមត្ថភាពរបស់អល់ឡោះស៊ុបហានតាឡាដែលបញ្ជាក់ប្រាប់យើងថាវណាហ្នូអាក់រ៉ាប៊ូអ៊ីឡៃហ៊ីមីនហាប់លីលវ៉ារីតអល់ឡោះស៊ុបហានបញ្ជាក់ប្រាប់ថាអល់ឡោះចិត្តចំពោះគេជាងសរសៃដែលតបភ្ជាប់ប្រពន្ធកទៅបេះដូងរបស់ពួកគេមានន័យថាជាងសរសៃឈាមដែលនៅក្នុងខ្លួនយើងអញ្ចឹងអល់ឡោះស៊ុបហាននៅលើមេឃប៉ុន្តែអល់ឡោះស៊ុបហានឃើញយើងជាងយើងខ្លួនឯងឃើញខ្លួនឯងយើងខ្លួនឯងមើលខ្លួនឯងអត់សពផងឃើញពីមុខអត់ឃើញពីក្រោយប៉ុន្តែអល់ឡោះស៊ុបហាននៅលើមេឃឃើញយើងទាំងអស់ហើយអល់ឡោះស៊ុបហានអាចជួយយើងបាននៅគ្រប់ស្ថានភាពទាំងអស់ជាងយើងខ្លួនឯងអល់ឡោះស៊ុបហានអាចដាក់អាដាបដាក់ទណ្ឌកម្មលើយើងគ្រប់វិនាទីទាំងអស់ជាមានន័យថាកុំគិតថាអល់ឡោះស៊ុបហាននៅឆ្ងាយពីយើងចិត្តយើងបង្កើយជីវៈអល់ឡោះស៊ុបហានគឺចិត្តយើងបង្កើយអញ្ចឹងត្រង់កន្លែងនេះគឺយើងត្រូវដឹងពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះរំលឹកអំពីសមត្ថភាពរបស់អល់ឡោះស៊ុបហានចំពោះអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានឲ្យគាត់ដឹងខ្លួនថាតើសមត្ថភាពដែលគាត់មានយ៉ាងម៉េចដូចខ្ញុំបានរំលឹកថាអ្នកខ្លះគាត់មានដំណួតថាគាត់មានខួរក្បាលឈឺវ័យគាត់មានរាងកាយរឹងមាំមនុស្សគឺជាមក្លោកដែលល្អដែលមានលក្ខណៈពិសេសដែលគាត់អាចឈានដល់កម្រិតកំពូលនៃបច្ចេកវិទ្យាដែលអាចធ្វើបកការនេះបកការនោះបាន
ยังเคยท้าจุบูมโนยังอันยิ่งท้านึกชีเรื่องอัจฉริยะชีเรื่องทมเทงปัตย์จุบูอัลลอฮ์สุลเลวีชีเรื่องโตจ่ายบุพพชีเรื่องโตจ่ายบุพพชีบูอัลลอฮ์สุลเลกิจการต้องอันชีเรื่องโตจ่ายบุพพอัลลอฮ์เจ้าประกาศเอาไว้มุ้ยเธอไหมกรอนได้เป็นจีคุณโจในอันกาลังเจาะไฟยาคุณวิ่งในกาลังสุธามินนะมันแน่ไอประกาศเอาไว้มุ้ยได้กาเป็นจีเชียงบ้านอันนี้ดิให้มโนបើយើងនិយាយឲ្យចំមែនតើគឺគ្មានសមត្ថភាពបង្កើតអ្វីមួយទេប៉ុន្តែពួកគាត់អល់ឡោះស៊ូឡាផ្ដល់ឲ្យមានសមត្ថភាពត្រឹមកែឆ្នៃមកឃ្លោកដល់អល់ឡោះស៊ូឡាបង្កើតមកពីប្រការមួយឲ្យទៅជាប្រការមួយទៀតយើងឃើញថាគ្រប់ការបង្កើតទាំងអស់ការឆ្នៃប្រឌិតទាំងអស់ទាំងទូរស័ព្ទទាំងឡានទាំងសម្ភារៈប្រើប្រាស់ប្រសិនបើមិនយកវត្ថុធាតុដើមដល់អល់ឡោះស៊ូឡាបង្កើតមកសួរថាមនុស្សមានសមត្ថភាពឬអត់ចាំមនុស្សអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាមនុស្សគ្មានសមត្ថភាពបង្កើតទេត្រឹមកែឆ្នៃប៉ុណ្ណោះឧទាហរណ៍ជាក់ស្ដែងអល់ឡោះស៊ូឡាប្រាប់នៅក្នុងកូរ៉ានថាតើមនុស្សអាចមានសមត្ថភាពបង្កើតឬអត់អល់ឡោះបានរំលឹកថាសូម្បីតែសត្វមូសមួយក្បាលតើមនុស្សមានសមត្ថភាពឬអត់ប្រសិនបើគាត់មិនប្រើវត្ថុធាតុដែលអល់ឡោះស៊ូឡាបង្កើតមកមិនប្រើទឹកមិនប្រើសារធាតុស្អុយអីផ្សេងផ្សេងមិនប្រើថ្នាំអីផ្សេងផ្សេងសុខថានៅតទេដោយប្រើវត្ថុធាតុដើមដែលអល់ឡោះស្រាប់បង្កើតមកតើគាត់មានសមត្ថភាពបង្កើតរុយមួយក្បាលឬក៏សម័យរសាត់មូសមួយក្បាលឬក៏ស្មោចមួយក្បាលគាត់មានសមត្ថភាពអត់អត់ទេជាងអ្វីដែលគាត់មានគឺកែឆ្នៃមកឃ្លោកដែលអល់ឡោះស្រាប់បង្កើតមកគាត់ចង់ធ្វើឡានគាត់ត្រូវយកអ្វីខ្លះទៅយករ៉ែទៅយករបស់របរដើម្បីដាក់អល់ឡោះស្រាប់បង្កើតមកកែឆ្នៃឲ្យទៅជាអ្វីមួយផ្សេងគាត់ចង់បង្កើតអ្វីមួយគាត់យកអ្វីដែលអល់ឡោះស្រាប់បង្កើតមកកែឆ្នៃប៉ុន្តែការបង្កើតអ្វីមួយដែលគ្មានឲ្យទៅជាមានដោយមិនប្រើវត្ថុធាតុដើមដែលអល់ឡោះស្រឡាញ់បង្កើតគឺមនុស្សអសមត្ថភាពមនុស្សគ្មានសមត្ថភាពទេអញ្ចឹងត្រង់ចំណុចនេះគឺមនុស្សត្រូវដឹងពីសមត្ថភាពដែលមានកម្រិតរបស់គាត់អញ្ចឹងគាត់អាចអួតអាចបង្ហាញពីភាពអស្ចារ្យរបស់គាត់ចំពោះមនុស្សដូចគ្នាប៉ុន្តែត្រូវដឹងថាសមត្ថភាពរបស់មនុស្សចំពោះអល់ឡោះស៊ុបហានូតាឡាគឺតិចតួចបំផុតមានន័យថាចំពោះអល់ឡោះស៊ូឡាវាជារឿងកប៉ិកកប៉ុកតិចតួចបំផុតអ្វីដែលមនុស្សអាចធ្វើបានគេបានឃើញសៀសម្នាក់គាត់នៅបរិញ្ញកោសសសហីបូខារីហាឌីសហើយមានម្នាក់គាត់និយាយថាតួនឯងនៅបរិញ្ញកោសសសហីបូខារីនៅតែប្រមាណឆ្នាំនៅតែសហីបូខារីហាឌីសណាប៊ីអត់ឃើញធ្វើអីកើតអត់ឃើញទៅដល់ណាសោះជាសាសបច្ចុប្បន្នគេឡើងទៅដល់លើមេឃដែរហើយអេសៀឯងនៅតែបរិញ្ញកោសសាយបូខារីហាដេណាប៊ីអត់មានឃើញធ្វើអីចាញ់មួយអញ្ចឹងសៀនោះគាត់ឆ្លើយថាអត់ចម្លើយទេអ្វីដែលមនុស្សអាចធ្វើបានគាត់ថាមនុស្សឡើងដល់ឋានប្រច័នឡើងឋានអីគាត់ថាមកឃ្លោកទៅដល់មកឃ្លោកដូចគ្នាមានន័យថាមកឃ្លោកដល់អល់ឡោះស្រាប់បង្កើតទៅដល់មកឃ្លោកមានអីអស់ចាប៉ុន្តែយើងកំពុងតែបរិញ្ញមនុស្សឲ្យទៅដល់ម្ចាស់ដែលបង្កើតមកឃ្លោកមានន័យថានៅពេលដែលយើងចូលឋានសួគ៌របស់អល់ឡោះស្រាប់យ៉ាងម៉េចដបលរបស់វាគឺអរសុររ៉ហ្មានអរសរបស់អល់ឡោះស៊ុបហានូតាឡាអញ្ចឹងនេះទៅជាលក្ខណៈពិសេសចំណែកមានអីអស្ចារ្យដែលមនុស្សធ្វើដំណើរពីកន្លែងមួយដល់អល់ឡោះស៊ុបហានូតាឡាទៅដល់កន្លែងមួយទៀតដល់អល់ឡោះស៊ុបហានូតាឡាវាជារឿងធម្មតានៅក្នុងដែនមកឃ្លោកដល់អល់ឡោះស៊ុបហានូតាឡាដូចគ្នាប៉ុន្តែយើងជាអ្នកអ៊ីស្លាមគឺយើងចង់បានឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាមានន័យថាទៅដល់អល់ឡោះស៊ុបហានូតាឡាយើងអាចមើលឃើញអល់ឡោះស៊ុបហានូតាឡាអាចជួបអល់ឡោះស៊ុបហានូតាឡានេះទៅជាលក្ខណៈពិសេសអញ្ចឹងយើងអ្វីដែលយើងមានគឺជារឿងដែលកប៉ិចកប៉ុកនៅក្នុងទនីមានន័យថាទុយតាចបំផុតទុយតាចបំផុតអញ្ចឹងក៏មានមោទនភាពចំពោះសមត្ថភាពដែលអល់ឡោះស៊ូឡាផ្ដល់ឲ្យតិចតួចប៉ុណ្ណឹងវាជារឿងដែលតិចតួចបំផុតចំពោះអល់ឡោះស៊ុបហានូតាឡាតិចតួចបំផុតចំពោះអល់ឡោះស៊ុបហានូតាឡាអញ្ចឹងសូម្បីតែយើងមើលភាពខ្សោយរបស់មនុស្សខ្លួនរបស់យើងក៏យើងមើលឃើញអត់សពដែរសួរថាមានអ្វីខ្លះនៅក្នុងខ្លួនរបស់យើងអត់ដឹងទេយើងមិនអាចមើលថាតើនៅក្នុងខ្លួនរបស់យើងតើដំណើរការយ៉ាងម៉េចពេលដែលយើងហូបអាហារទៅវាឆ្លងកាត់អីខ្លះចម្រាញ់យ៉ាងម៉េចអីយ៉ាងម៉េចហើយវាដើរយ៉ាងម៉េចយើងអត់ដឹងទេអញ្ចឹងសូម្បីតែខ្លួនឯងក៏យើងអសមត្ថភាពនៅក្នុងការគ្រប់គ្រងវាក្នុងការដឹងលម្អិតអំពីវាដែរចាំបាននៅក្នុងកូរ៉ានអល់ឡោះសម្រាប់ប្រាប់ថាម៉េចវាហ្វីអឹមហ្វូស៊ីគុំអាហ្វាឡាទូប៊ីស៊ីរូនអល់ឡោះសម្រាប់ប្រាប់ថានៅក្នុងខ្លួនរបស់ពួកអ្នកតើពួកអ្នកអត់ពិចារណាទេឬយ៉ាងម៉េចយើងឃើញថាក្នុងខ្លួនរបស់យើងប្រៀបដូចជារោងចក្រមួយដែលដំណើរការគ្រឿងម៉ាស៊ីនប្រៀបដូចជាគ្រឿងម៉ាស៊ីនដែលដំណើរការដែលត្រូវបានគ្រប់គ្រងដោយអល់ឡោះស៊ុបហានូតាឡា
ประสนมีปัญหาภายในมวยยังเคยทำไหมปัญหาครูนยังอดำเนินการจริงทีเชิงประสนแบบมีการทายหรือทราบวิอัลลอฮ์สุลละจะบวยเยื่อวิตรีนามวยเยื่อมีปัญหายังเคยทำเนี่ยคลาสอย่างไหมเนี่ยคลาสก่อนมีปัญหาใบดงเนี่ยคลาสก่อนมีปัญหาในปัญหาโน้เชิงหนึ่งเพื่อดอัลลอฮ์สุลละอดทายหรือทราบก่อนเอาเมียนสกปรกเราประสาคือก้อนในจุดประเทศนี้ในปัญหาเป็นจุดประเทศในปัญหาจังตรองอะไรนี่แต่ยังชีได้แซมคือเตรดังก้นจุดบุอัลลอฮ์สุภาโนตะเลแต่เอายังเมียนสกปรกเราเยอะขึ้นท่านนั้นในขนมที่แปดครับก้อนตัวใบจุดนายเลยมวยเลี้ยนดอลล่าขนมมวยไงแต่ไม่ก้อนบ้านรู้ในสุรุลมาไงว่าก้อนเมียนเลยก็ก้อนจุดนายแต่เนี่ยครับชี้จับในขนมที่แปดก้อนชี้จับตัวเต็มนกาจุดนายประเภทจุดเงยครับกาจุ่มนายลอยเลอทนำดอกชราสุดท้องของท้องปัตตาคอนในตาอรุณในบานสรวลทีเจงยืงได้รู้ในบานสรวลสุธาตาเนี่ยมัดอัลลอฮฺสุลัยจิบุยยืงทมเทียงเหมือนจะยืงจีนอิสลามเตรียพิจารณาเลยจุ่มนี่ขนมครัวรบยืงคือเตรียดำนาคาเชียมเตรียบันเชนปีใบดงได้เชนเตรียโจลเตรียจุ่มรอกเตรียจุ่มรันอย่างเหมือนอาฮาโจลเตรียอย่างเหมือนเจงอัลลอฮฺสุลัยจีนอิทายได้ซาได้ซาวิไอไอปปอนนึงได้ประชาชนบอกเราสุราตกเจ้าแต่ภายในนามุ้ยคือยืนน้ำปัญหาเยอะน้ำปัญหาเช็คโดยจีรงจะมุ้ยยังเคยทำการนาวิดำนาชีบปอนการนาวิกลายนามุ้ยปัญหาคือปัญหาเต็มหมู่เช็คคลื่นบางยืนก่อนเชิงนะเช็คกลมอวดสมัยแต่คลื่นบางยืนก่อนยืนกาปีอดบานทีประชาชนบอกเราสุราอดกาปียืนกาปีคลื่นอดบานทีเช็คในเฟซดาลยังเคยจะยัดยุ่ยหนึ่งมันจุดจีอุมัดได้ผมพลายภายในในอัคคีสมันคราวเปลี่ยนเดจเจลปวนังกอดผมพลายในครั้งตัวเดียวได้ถึงอ๋อเมริกาตักการนาปวนังพักคืออ๋อไปรบกับเชียร์การนาซีอ๋อให้กอดยาวชนะถึงอ๋อเนี่ยในครั้งตัวเดียวให้เพนังกอดกอดตะแคบบูร์กอดยาวยืดหนึ่งมาอยู่ยืดขึ้นท่าสมัยได้นบีอิสาก็อัดสมาร์ตพิบตาโตจิบกอดได้ลักษณะว่าให้ไอ้น้อมเนี่ยดำเนินอิมันลางเตลึกนุ่มกอดกบอาปรัวยาธนูบกอดเตลึกเมย์ปวนังกอดช้างยาวชนะเนี่ยเดลเมจมิ้นทำลายกัดเดี๋ยวเพื่อกอดกรุบกรองภายในบ้านให้อลาสุลละเพื่อกอดเมื่อเคยฮะโดยจีนเดลเลอร์ลงไปมากอดมิ้นชิมอลาสุลละพรกอดเจ้ากอดมิ้นอารมณ์แต่กับบทการแต่คลังเดียวกอดทากอดชนะเนี่ยเดลเลอร์ภายในให้กอดชนะเนี่ยเดลเมจติดมิ้นทำชนะมาลายกัดเดลเมจติดวัวกอดกรุบปรุนเดลเมจลำไยจังยาวชนะมาลายกัดเดลเมจให้อลาสุลละไอ้กอดมิ้นอารมณ์ถ้าปรุนกอดมิ้นปลาชิมปลาไอ้เจ้ากอดกอดมิ้นอารมณ์ถ้ากอดชนะมาลายกัดแต่อาสำหรับดาวเนี่ยในเรื่องเมติณปัตย์ในยุบดาวลักษณะจังหวะพลายก้อนในเพศดาวลักษณะจังหวะพลายก้อนตรมได้แบบไงดีให้พลายก้อนได้ได้ซับตัวมือตะกื้อในกิจังคอบก้อนมายุบมพลายก้อนต่างยิ่งขึ้นถ้าอุมัดได้ตะกับบดได้คลังดาวลักษณะพลายก้อนหนึ่งอวัตถุดาวโต้จังสุธาตาเพียบอมนุษย์ได้บ่เหมือนนุ่มพยายามในเพศดาวลักษณะจังหวะพลายإذ يتلقى المتلقيان عن اليمين وعن الشمال قعيد نبدا ملائكات بيروب كمبون قطرة نو تنوى الأ نو تنوى أكرا كمبون كوي نو تنوى يين نمي قطرة تنوى الأ نو تنوى أكرا نو كان شوين نو كان سنام ربا يين جيغ الله سولا بجيه براب يعني تامين ملائكات تريم كمبون تنوى تنوى يين رات ngay هاي تريم لأكنا กัตราอัมพีถึงเวอร์บางอย่างมายัลฟิดมิงกาวลินอิลลาลาไดฮิรักีบุนอาทิตรอลพีสมได้ดาลในเยเชนเมาคือมีนมาไลกัดและคลอมเมิลให้เตรียมและคณะในขนมกากัตรารุจิสระจังรักีบอาทิตเชี่ยและคณะอารบมาไลกัดและในชิมวยิงและในคังสดามให้ในคังเชียงเจนิชีกาปัดเจ้าสลายได้ยังอดดังทีอัลลอฮฺสุลัยบิชะปราบยังท้าตามลายกัดในฉิมวยยังขนมสั้นอภิบอย่างไหมยังอดดังทีเจ้าสมบัยแต่ครูนยังได้มีนเอาไว้ในฉิมวยยังคลาสก็ยังอดดังไหนพอได้อัลลอฮฺสุลัยปราบยังท้ามีนมาลายกัดในฉิมวยยังเตรียมกัตราอามัลละอ้อนังอามัลละกระอัลบาญยังครุบบิดตีถึงอ้อได้ยังถือให้รักีบอาทิตย์นี้ชีและคณะรบมาลายกัดเหมือนที่ฉิมวยมาลายกัดทีដែលយើងរាប់ឈ្មោះមឡៃកាត់ពីមុនមកយើងធ្លាប់រាប់ថារកីបអាទិត្យនេះជាឈ្មោះរបស់មឡៃកាត់តាមពិតមិនមែនទេអត់មានដលលត្រឹមត្រូវបញ្ជាក់ថារកីបអាទិត្យនេះជាឈ្មោះមឡៃកាត់ទេ
ប៉ុន្តែអាយ៉ាតកូរ៉ានអាឡោះសូឡាបជារ៉ាគីបអតីតកាលនេះគឺសំដៅលើលក្ខណៈសម្បត្តិរបស់មឡាអ៊ីកាត់រ៉ាគីបមានន័យថាអ្នកដែលខ្លោមើលយើងជាប់ជានិច្ចអតីតមានន័យថាអ្នកដែលមានវត្តមានដែលត្រៀមលក្ខណៈគ្រប់វិនាទីទាំងអស់អញ្ចឹងនេះជាសិហ្វារបស់មឡាអ៊ីកាត់ដែលនៅជាមួយយើងគាត់ត្រៀមលក្ខណៈនៅក្នុងការកត់ត្រាត្រៀមលក្ខណៈនៅក្នុងការចងក្រងអ្វីដែលយើងធ្វើគ្រប់វិនាទីទាំងអស់ហើយដោយសាររ៉ហ្មាត់ពីអល់ឡោះស៊ុបហានូទាឡានៅពេលដែលយើងធ្វើទង្វើល្អមឡាអ៊ីកាត់នៅខាងស្ដាមដៃយើងគឺកត់ត្រាភ្លាមផលបុណ្យសម្រាប់យើងប៉ះឡាសម្រាប់យើង10ប៉ុន្តែនៅពេលដែលយើងធ្វើទង្វើអាក្រក់មឡាអ៊ីកាត់នៅខាងឆ្វេងចង់កត់ត្រាប៉ុន្តែមឡាអ៊ីកាត់នៅខាងស្ដាមអត់តតអនុញ្ញាតឲ្យកត់ត្រាទេថាទុកសិនក្រែងលោគាត់ថាឧបត្តហើយនៅក្នុងអរិយនបីបញ្ជាក់ប្រាប់ថារហូតដល់6ម៉ោងឬ7ម៉ោងមឡាអ៊ីកាត់នៅខាងឆ្វេងអត់តនកត់ត្រាបានទេព្រោះនៅក្នុងចំណោមមឡាអ៊ីកាត់ទាំងពីរអល់ឡោះសូឡាឲ្យមឡាអ៊ីកាត់នៅខាងស្ដាមនិយាយឃើញថាជាអ្នកដែលសម្រាប់នៅក្នុងចំណោមការកត់ត្រាអញ្ចឹងនៅពេលនោះរយៈពេល6 7ម៉ោងមិនសិនមកកត់តៅបាត់គេអត់កត់ត្រាប្រការអក្រក់របស់គាត់ទេគេឃើញថាជារ៉ហ្មាត់ពីអល់ឡោះសូឡាក្រោយពេលធ្វើខុសនៅទុកពេលឲ្យគាត់តៅបាត់ហើយមួយទៀតនៅពេលឲ្យធ្វើល្អមួយគេកត់ត្រា10ប៉ុន្តែនៅពេលធ្វើអក្រក់មួយកត់ត្រាតែមួយទេមានន័យថាទុកពេលឲ្យ6 7ម៉ោងហើយពេលកត់ត្រាយ៉ាងម៉េចមកកត់អត់តៅបាត់កត់ត្រាតែមួយប៉ុន្តែបើធ្វើល្អមួយក៏ត្រូវឲ្យគាត់10នេះជារ៉ហ្មាត់ពីអល់ឡោះសូឡាប៉ុន្តែទៅទៅមនុស្សយ៉ាងម៉េចមនុស្សនៅតែជួលនរកាអល់ឡោះសូឡាច្រើនដោយសារមនុស្សគឺរមិលគុណអល់ឡោះសូឡាអត់ដឹងគុណអ្នកដែលបង្កើតគាត់អត់ដឹងគុណអ្នកដែលថែរក្សាគាត់អញ្ចឹងយើងជាអ្នកអ៊ីស្លាមនៅពេលដែលមានបំណងធ្វើល្អតាំងចិត្តធ្វើល្អហើយក្រោយមកគាត់អត់បានធ្វើអល់ឡោះសូឡាក៏ត្រូវឲ្យគាត់ប៉ះឡាមួយមានន័យថាគ្រាន់តែចង់ធ្វើល្អកាលណានៀតគាត់ពិតប្រាកដគាត់អត់បានធ្វើទេអល់ឡោះសូឡាក៏ត្រូវឲ្យគាត់មួយប៉ុន្តែនៅពេលដែលគាត់នៀតចង់ធ្វើអាក្រក់ហើយអត់បានធ្វើគេអត់កត់ដូចសារឲ្យគាត់ទេនេះជារ៉ហ្មាត់ពីអល់ឡោះសូឡាដែរយើងឃើញថាពេលចង់ធ្វើល្អកត់ត្រាឲ្យមួយប៉ុន្តែពេលដែលចង់ធ្វើអាក្រក់ហើយអត់បានធ្វើអល់ឡោះអត់កត់ត្រាអាក្រក់យើងទេហើយនៅពេលដែលធ្វើល្អមួយយ៉ាងម៉េចអាផលបននឹងប៉ះឡានឹងកត់ត្រាឲ្យយើង10ប៉ុន្តែនៅពេលដែលធ្វើអាក្រក់មួយកត់ត្រាតែមួយទេអញ្ចឹងជារ៉ហ្មាត់ពីអល់ឡោះសូឡាប៉ុន្តែទន្ទឹមនឹងនោះមនុស្សនៅតែចូលនរកាអល់ឡោះសូឡាច្រើនជានេះគឺជារ៉ហ្មាត់ពីអល់ឡោះសូឡាដែលផ្ដល់ឲ្យយើងជាអ្នកអ៊ីស្លាមហើយយើងត្រូវពិចារណាថាទន្ទឹមនឹងការស្រឡាញ់របស់អល់ឡោះសូឡាចំពោះយើងទន្ទឹមនឹងការពន្យាពេលរបស់អល់ឡោះសូឡាចំពោះយើងហើយយើងនៅតែចូលនរកាអល់ឡោះសូឡាទៀតចំណុចហ្នឹងគឺថ្ងៃគីយ៉ាម៉ាត់យ៉ាងម៉េចអត់ត្រូវបន្ទោសនរណាក្រៅពីខ្លួនឯងទេអញ្ចឹងមនុស្សនៅថ្ងៃគីយ៉ាម៉ាត់ក៏បន្ទោសពីណាដោយអ៊ីប្លីសពេលនោះអល់ឡោះសូឡាឲ្យអ៊ីប្លីសនិយាយចំក្រោយគេនៅក្នុងជាហានណាំនៅក្នុងនរកាអល់ឡោះសូឡាអ៊ីប្លីសនិយាយថាម៉េចនៅពេលដែលមនុស្សបន្ទោសអ៊ីប្លីសអ៊ីប្លីសវានិយាយថាអល់ឡោះសូឡាប្រើពួកអ្នកឲ្យធ្វើល្អហើយយើងប្រើពួកអ្នកឲ្យធ្វើអាក្រក់យើងអត់មានអំណាចអីទេគ្រាន់តែប្រើពួកអ្នកអស់ទាញពួកអ្នកពង្រួមពួកអ្នកយើងអត់មានអំណាចអីពួកអ្នកទេប៉ុន្តែពួកអ្នកតាមយើងមានន័យថាដោយសារភាពល្ងង់ខ្លៅរបស់ពួកអ្នកតាមយើងហើយដូច្នេះថ្ងៃនេះកុំបន្ទោសនរណាក្រៅពីខ្លួនឯងចេះសួរថាជឿចាប់យ៉ាងម៉េចនៅពេលដែលខំរំពឹងអ្នកដែលគាត់តាមអ៊ីប្លីសតាមអ្នកដែលដឹកនាំគាត់ទៅធ្វើអាក្រក់គាត់រំពឹងថាអ្នកនឹងជួយគាត់បានប៉ុន្តែអ្នកនោះបែរជាដោះសារយករួចខ្លួនហើយបន្ទោសគាត់ទៀតចឹងកាលនេះអូឡាមាក៏ថាអ្នកនៅក្នុងនរកាអឡោះសូឡាក៏ត្រូវអាដាប2ទីមួយអាដាបលើរាងកាយទី2អាដាបផ្លូវចិត្តចឹងអ្នកដែលគាត់រំពឹងថាអាចធានានៅក្នុងទនយាជាការអ្នកខ្លះក៏តាមអ្នកនេះអ្នកនោះក៏ធ្វើតាមគេគាត់អាចរំពឹងថាគេអាចជួយគាត់បានប៉ុន្តែថ្ងៃនោះបែរជាអ្នកហ្នឹងគឺមកបន្ទោសគាត់មកស្ដីបន្ទោសឲ្យគាត់ទៀតមកនិយាយថាឌឺឲ្យគាត់ទៀតអញ្ចឹងគាត់កាន់តែឈឺចាប់កន្លែងនេះអញ្ចឹងគាត់ត្រូវទទួលអាដាបលើផ្នែករាងកាយក៏ដូចជាអាដាបនៅក្នុងផ្នែកផ្លូវចិត្តនៅក្នុងពេលតែមួយនៅក្នុងចាននាំរបស់អល់ឡោះសុផាណូវតាឡាចាយើងផ្អាកទៅនឹងសិនសាឡឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហាប៊ី